ហូរចិត្តខ្លាំងតែម្ដងវងជីម៉ូតូសុកគេខំមកអីណាគ្រាន់តែថាទាញទូរស័ព្ទទៅលើកភ្លាមចាប់តែបរិបូរហ្មងទូរស័ព្ទទៅទិញថ្មីផងគ្រាន់តែទាញមកធ្លាក់ភ្លាមមកគឺឡើងភ័យអស់ហើយអ្នកគ្នាខំវាយទៅដើម្បីទៅមើលទូរស័ព្ទហាត់ទូរស័ព្ទមិនយាយទូរស័ព្ទឡើងអត់អីលេងមានអីខលទៅគេវិញទៅទូរស័ព្ទដែលខ្ញុំកំពុងកាន់នេះគឺជា Vivo Y19s ចង់គប់ឬក៏ធ្លាក់មិនក៏នៅតែតាន់ដែរអត់មានបែកទេឲ្យបងអូនខ្ញុំគប់លេង2-3ដងបើកមកធម្មតាខលឃើញចឹងក៏ដឹងថាតាន់ប៉ុណ្ណាដែរសំខាន់ Vivo Y19s សេរីថ្មីរូបរាងស្អាតខ្លាំងមែនតើស្អាតមកចូលមកងុំគឺរងមាំតែម្ដងតម្លៃតែ100ជាងទេប៉ុន្តែគុណភាពវិញឲ្យអួយមកគប់ដូចបោះបាល់ទៀតក៏បើកមកធម្មតាបើជ្រុលយីតេសទូរស័ព្ទនឹងហើយតែឲ្យអ្នកគ្នាឃើញគុណភាពវាពិតចឹងមកធ្លាក់ចង់10ដងហើយប៉ុន្តែពេលអស់មកអីនៅតែ smooth ដដែលអត់មានតាក់អីទេសំខាន់ណាស់ពេលចូលទឹកគឺអីទៀតនេះយកទូរស័ព្ទទៅលាងឲ្យអ្នកគ្នាមើលតែម្ដងលក្ខណៈពិសេសរបស់ទូរស័ព្ទនេះគឺមានបំពាក់មុខងារអាវក្រោះ IP64 ធ្វើឲ្យទូរស័ព្ទមួយនេះធន់នឹងទឹកធូលីធ្លាក់មិនបែកតាន់ល្អមែនតើព្រមទាំងទទួលបានញាបបានបញ្ជាក់ពីកម្រិតភាពធន់ពីស្ថាប័នយោធាអាមេរិករូបរាងស្អាតមានទំហំថ្មរហូតដល់ទៅ 5500 មីលីអាំពែដែលកាន់ថ្មបានយូរខ្លាំងមែនតើតែម្ដងមិនថាយើងចង់មើល YouTube លេងហ្គេមអីទេមុខងារ Dynamic Light Show កងពីលើដែលទទួលបានពីការជួយដំណឹងនិងខពីអ្នកដទៃទូរស័ព្ទដៃ Vivo Y19s គឺស័ក្តិសមមែនតើដោយសារតម្លៃតែ100ជាងទេប៉ុន្តែគុណភាពវិញឲ្យអែមហ្មង